ត្រៀមទៅលេងទាំងអស់គ្នាឆ្នេរខ្សាច់កំសាន្តថ្មីមួយនៅខេត្តកំពតនឹងបើកឲ្យភ្ញៀវទេសចរចូលលេងកំសាន្តក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខេត្តកំពតគឺជាខេត្តមួយក្នុងចំណោមខេត្តទាំង4ដែលជាប់នឹងឆ្នេរសមុទ្ររបស់ប្រទេសកម្ពុជានិងជាពោទេសចរដ៏ទាក់ទាញបំផុតមួយសម្រាប់កម្ពុជាដែលមានការពេញនិយមពីសំណាក់ភ្ញៀវទេសចរជាតិនិងអន្តរជាតិមកលេងកំសាន្តយ៉ាងច្រើនកកមិនថាថ្ងៃបុណ្យជាតិឬក៏ថ្ងៃឈប់សម្រាកនោះទេការដែលនាំឲ្យខេត្តកំពតគឺជាខេត្តនៃពោទេសចរដ៏ទាក់ទាញព្រោះខេត្តនេះមានតំបន់ទេសចរជាច្រើនរហូតដល់ទៅ25កន្លែងក្នុងនោះរមណីយដ្ឋានចំនួន17កន្លែងសហគមន៍ទេសចរចំនួន4កន្លែងនិងតំបន់ទេសចរគោដៅចំនួន4កន្លែងទន្ទឹមនឹងនេះដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិនាឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាពេលខាងមុខនេះរដ្ឋបាលខេត្តកំពតគ្រោងនឹងបើកឆ្នេរខ្សាច់កំសាន្តថ្មីមួយកន្លែងទៀតមានទីតាំងចាប់ពីស្ពានអិនធនូរហូតដល់ស្ពានកំពង់បៃឲ្យភ្ញៀវទេសចរចូលមកលេងកំសាន្តសប្បាយរីករាយតើអ្វីជាលក្ខណៈពិសេសរបស់ឆ្នេរខ្សាច់កំសាន្តថ្មីមួយនេះចំពោះលក្ខណៈពិសេសរបស់ឆ្នេរខ្សាច់កំសាន្តថ្មីមួយនេះគឺមានសោភ័ណភាពស្អាតអាចទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមកលេងច្រើនជាពិសេសទីតាំងនេះអាចបង្កលក្ខណៈឲ្យភ្ញៀវទេសចរអាចងូតទឹកលេងបានទៀតផងជាមួយនឹងការអបអរពិធីបុណ្យចូលឆ្នាំថ្នាក់ដឹកនាំខេត្តក៏បានជំរុញឲ្យអង្គភាពជំនាញមន្ទីរជំនាញពាក់ព័ន្ធត្រូវយកចិត្តទុកដាក់ពន្លឿនក្នុងការស្ថាបនាផ្លូវឲ្យបានរួចរាល់នៅមុនពេលបុណ្យចូលឆ្នាំមកដល់ហើយរៀបចំអនាម័យបរិស្ថានឲ្យបានស្អាតល្អរៀបចំភ្លើងបំភ្លឺជាពិសេសត្រូវសិក្សាដាក់តាំងភ្លើងពណ៌ដើម្បីលម្អនាពេលយប់ឲ្យមានភាពទាក់ទាញផងដែរ។